សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូ blog របស់ខ្ញុំជាវីដេអូទី1ហើយដែលខ្ញុំធ្វើវីដេអូ blog ហើយនេះគឺជាសកម្មភាពខ្លះៗដែលយើងរៀបចំខោអាវមុននឹងចេញដំណើរមកផ្ទះអញ្ចឹងណាថ្ងៃចូលឆ្នាំគឺយើងត្រូវធ្វើដំណើរមកផ្ទះហើយពេលងើបព្រឹកឡើងហ្នឹងគឺអត់មានអីទេគឺទាញឆ្នាំងមកដើម្បីស្រោះទឹកដាក់មីមកកំប៉ុងសិនមកជាអាហារសម្រន់ពេលព្រឹកអញ្ចឹងណាព្រោះព្រឹកឡើងមិនដឹងថាទៅរកអីញ៉ាំឯណាទេព្រោះប្រញាប់ចេញមកពីព្រលឹមដែរដើម្បីអីមេឃវាក្តៅហើយយើងផ្លូវឆ្ងាយតាំងពីខេត្តកំពង់ស្ពឺមកបាទមកដល់កាចេះអញ្ចឹងយើងព្រឹកឡើងមានអីមានដាំទឹកស្រោះមីមកកំប៉ុងសិនមកបាទជាអាហារសម្រន់អញ្ចឹងទៅហើយសម្រាប់បងប្អូនដែលបានទស្សនាវីដេអូមួយនេះបាទមកផ្ទះថ្ងៃណាដែរបើសម្រាប់ admin វិញគឺថ្ងៃទី13បងប្អូនបាទថ្ងៃទី13បានចេញពីកន្លែងធ្វើការមកផ្ទះដើម្បីធ្វើការចូលឆ្នាំចូលឆ្នាំខ្មែរប្រពៃណីជាតិយើងហ្នឹងបាទតែមុនចេញមកគឺបានបាទស្រោះមីមួយកញ្ចប់សិនបាទឥឡូវនេះបាទទុកមីឲ្យវារៀងអាលួយតិចទៅឲ្យវារីកតិចទៅហើយក៏បានយ៉ែម៉ូតូយ៉ែអីចេញចឹងមកបាទដើម្បីធ្វើដំណើររួមគឺអត់មានធ្វើដំណើរដល់ជាមួយនឹងម៉ូតូទេបាទគឺយើងអត់ជិះឡានទេដោយសារយើងជិះម៉ូតូយើងសេវលុយបានច្រើនហើយយើងមានពេលសម្រាប់ច្រើននៅតាមផ្លូវហើយនេះគឺចម្ងាយរយៈចម្ងាយដែលយើងចេញពីកន្លែងដែលយើងរស់នៅរហូតមកដល់ទីរួមខេត្តកាចេះរយៈចម្ងាយរបស់វាគឺ270បាទ271គីឡូឯណោះហើយសម្រាប់ពេលវេលាវិញគឺយើងធ្វើដំណើររយៈពេល5ម៉ោង15នាទី5ម៉ោង12នាទីបាទនេះ273គីឡូបងប្អូនបាទប៉ុន្តែសាច់ដែលយើងជិះពិតប្រកបនោះមិនមែន5ម៉ោងបងប្អូនបាទចូល6 7ម៉ោងហើយជិះតាំងពីព្រឹកដល់កាចេះប្រហែលជាខ្ទង់ម៉ោង3ឥឡូវនេះគឺយើងចេញមកដល់បាទភ្នំពេញហើយបាទចូលមកដុំបែកចានមកដុំកបូលហ្នឹងបាទយើងមកដល់បដាតាមផ្លូវឃើញថានៅតាមផ្លូវនោះមានការកកស្ទះបាទជាច្រើនបាទមានបងប្អូនធ្វើដំណើរជាច្រើនដែរប្រញាប់ទៅស្រុកទៅហើយនេះឥឡូវគឺបានមកដល់ស្ពានព្រែកភ្នៅហើយបងប្អូនបាទគឺអេដមីនជិះចេញតាមផ្លូវលីវងផាត់ផ្លូវកវ៉ាត់ក្រុងហើយហ៊ានចូលពេញនៅស្ទះហើយអញ្ចឹងមានជិះតាមផ្លូវកវ៉ាត់ក្រុងបាទឆ្លងតាមស្ពានព្រែកភ្នៅបាទគឺយើងចាក់មកផ្លូវជាតិលេខ 6A វិញបាទអេដមីនអត់ហ៊ានជិះតាមព្រែកក្តាមទេព្រោះអត់ស្គាល់ផ្លូវហើយណាមួយផ្លូវនោះវាហុយផងហើយនេះបងប្អូនអើយបាទគឺកកស្ទះមែនតើបាទនៅស្ពានព្រែកភ្នៅហ្នឹងគឺណែនណានតាមតាប់ចុះអត់រួចទេអេដមីនឡើងជិះលើខឿនទេបានទៅមុខរួចនេះសម្រាប់អ្នកនៅក្រោមហ្នឹងគឺនៅជាប់កកស្ទះហ្នឹងបាទនឹងប្រហែលម៉ោងបានចេញរួចទេបាទអេដមីនឃើញអញ្ចឹងក៏បានបាទបង្ហោះម៉ូតូហ្នឹងបាទឡើងលើអាខឿនហ្នឹងបានជិះលើហ្នឹងតែម្ដងដើម្បីធ្វើដំណើរបន្តមកមុខទៀតព្រោះបើនៅចាំហ្នឹងមិនដឹងស្មានណាទេព្រោះឡានឡើង3 4ជួរហ្នឹងតាំងពីគល់ស្ពានមករហូតបងប្អូនបាទឡើងស្ទះរហូតមកដល់ផ្លូវចេញកន្លែងមកបុកផ្លូវជាតិលេខ 6ហើយធ្វើដំណើរមករយៈហើយឥឡូវមកដល់ទឹកដីកំពង់ចាមហើយក៏បានហេវបាយពេកក៏បានទិញលីហាចំនួន1កំប៉ុងបាទជាមួយនឹងបាយប្រអប់បាទសរុបជាទឹកប្រាក់ទៅអស់ 6000 រៀលបាទលីហាល 5000 បាយ 1000ហើយជាមួយនឹងទឹកមកដល់ទេអស់ 7000គឺយើងសេវលុយបានច្រើនមែនតើថាមិនមែនអត់លុយទេគ្រាន់តែមិនសូវមានលុយអញ្ចឹងណាហើយក៏ចង់ហូបបាយហូបអីលក្ខណៈធម្មជាតិវាស្រែវាអីចឹងទៅបាទម្នាក់ឯងយិតតែម្ដងមកលីហាលគឺសាច់ដកសាច់មួយសាច់អាលីសនេះគឺទិញនៅគល់ស្ពានបៃតមាក់ហើយមួយសាច់ឡងណែនបងប្អូនអើយបាទខ្ញុំចូលចិត្តញ៉ាំលីសបែបប្រភេទលីសដែលមានសាច់អញ្ចឹងបាទទូចគឺអត់ចូលចិត្តហើយមើលនេះបាយនេះគឺក្រោមដើមឈើកដាវាស្រែជាមួយនឹងដៃមិនបាច់ប្រើលវានិយាយថាជាតិបងប្អូនបាទនិយាយរួមគ្មានអ្វីញ៉ាំបាយឆ្ងាញ់ជាងពេលដែលយើងញ៉ាំបាយនៅកដាវាស្រែម្នាក់ឯងនេះទេហើយមើលខំលីសមកបាទអេដមីនមើលវីដេអូខ្លួនឯងគឺស្រក់ទឹកមាត់តែម្ដងមកគឺទំនងពេកអាលីសនោះខំមកនិយាយពីថាហៀទឹកមកនិយាយថាជាតិបាទនឹងនិយាយអីខ្លះទេម្នាក់ឯងបាទក្រោមដើមឈើនោះអត់មានអ្នកនិយាយមួយនិយាយម្នាក់ឯងដូចមើលឈួតចឹងទៅបាទហើយបងប្អូនដែលបានចូលទស្សនាវីដេអូ admin នៅក្នុង channel របស់ admin បាទកុំភ្លេចចុច subscribe ម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីពី channel របស់ admin បាទឥឡូវនេះគឺនិយាយពីថាជាតិបាទញ៉ាំបដាលឹតដៃលឹតជើងបដាឆ្ងាញ់រហូតអ្វីបរិយាយអត់មានកន្លែងនេះ admin គឺត្រូវដាក់សំឡេងឲ្យបងប្អូនឮប៉ុន្តែដោយសារមិនដឹងថាខុសបច្ចេកទេសអីទេអត់លឿនឮអញ្ចឹងadmin ក៏សម្រាប់ចិត្តបិទសំឡេងឲ្យបញ្ចូលសំឡេងខាងក្រៅតែម្ដងទៅតែបើសិនជាបងប្អូនបានឮអាសំឡេងពិតវិញនិយាយថាលន់ខំលស៊ូផុសជាតិមកជាតិជាមួយនឹងលីហាលយើងហ្នឹងបាទមួយកំប៉ុង 5000 រៀលបាទក៏មានឃើញគុលខ្ទឹមមួយដាក់វ៉ាប់តែម្ដងមិនចាំទុកយូរទេខំលីខំហែកឲ្យញ៉ាំបាយមកសបកហើយក៏នឹកឃើញថាឆ្អែតបាយហើយក៏បន្តដំណើរមុខទេព្រោះដោយសារតែមេឃហ្នឹងក៏វាកាន់តែក្តៅណាស់ដែរ
nơi bằng ai bằng ông vú đôi cờ đấy hay chỉ phải đào phay phải đào đấy đồng bòn dù chỉ cắt nắng vì ở sâu miền trường mà tô thì hành sọc này phun nắng mùi mùi thì chẳng khai tập bài con bài ấy tức cứ về tình yêu hay khai vì dục bị ấy chẳng là hơi p đây mình coi nhầm bài tức cứ tung mong đập mùi châu mong đập pí ấy mà heo bài đấy bố chi mau chẳng ai đó chi mau sờ lăng ngộ mơ thật lấy nó mình vì sẽ mình ấy chẳng là ngặt ngặt quay trong nhầm bài nơiผมนำเชื่อใบโปรมันติดมันเนี่ยไอ้ยังตั้งอยู่ในทางเลยนี่คือใบให้จังอูนที่จังไอ้ที่ผมจะต้องงั้นเนี่ยบางคนว่าใบหลังแอมจะมวยนึงลีฮาลังบางทีบางคนสัตว์ติงลีฮามากับป้องกุยยำแต่เลยนี่คือยืงบ่าบานจังนำหน้ามอเตี้ยได้บ่าอันนี้คือเตสพีเวียสไลบางคนน้อยชีพงกันกัมราพงหยัดมีเนี่ยกันเอาได้บุยังชีมาตายอยู่อันนี้มือตะคังคอยอันนี้เบยยังชีคายแบบซาบันซาบางคนมาได้ซาแต่เป็นมีเตสพีเวียสไลคิวใจได้เนี่ยสรุปเนี่ยพุ่งไปดำเสือดำอะไรอย่างเงี้ยนะตอนท้ายนี่คือเกี่ยวกับพุ่งแต่ชัวไอ้แต่ซาแต่ใครนี่จะขายใจแบบมันอาจจะสไลบานเต้หอยกับบานเงี้ยกัมร่างเงี้ยช่วยเงี้ยสนามมันไอ้นึงโดยมันเลยสกูดจังแบบแต่ซาไอ้แต่ซาโจจัดการทัวร์ดำน้าก็โดยทัวร์วิดีโอบล็อกดำใบไอ้บองปอนบ้านตัวสนาครอยปีสำหรับไปกลางเงี้ยแบบเคยวิดีโอแบบนี้ให้บองปอนนึงเมียน่ะรำมวยถัดทูสราจังนะเอ็ดมินก็ทลบเมียรำจังได้แต่บ้านเมื่อวิดีโอบล็อกในหน้ามวยคือเมียรำถัดทูสราไปแต่ยังสเตรย์ไอ้คลังจังเตอแล้วนี่คือยังบ้านมาดอลใครก็ใช่คือยังบ้านชูเรื่องมวยแต่นักสมานมาดอลคือมาโตใบกองมาในมาดอลวงมูลเปรียบโซใบกองหล่อม้อมจอมเตะเชียงมงโอนมาก็สำหรับจัดโจมาเชียงกว่าควายเมาปีบรรณาจังเชียงเงินใบปลาเตะกว่าโดเวียนทำไมเด้อแล้วนี่บ้านมาดอลโดใส่ชาบากระพงแต่ฉลองโดว่ามินลานมินไอ้เกี่ยยายลาวจังนะเอ็นมินบ้านลาวเลยดอผู้เตะเอ็นมินเนื้อถอยมาข้างมาเมนเนื้อไข่เด้เนื้อไข่ก็ใช้ได้แต่เนื้อตรอยมาข้างไอ้บางคนนี่ไตรโอ้ไตรจะว่าไตรหลักอะไรนี่ชาวน่ะแต่แหละแต่ตักสลักแต่ตักหมดเอามาเกาะก้อนยีวิธาลองขนับมองก่อนเคยว่าบุดดงโยมาบดดาวลังเชียดอย่างน่ะเขายบล้างก่อนน้อมขึ้นนี่มาเล่นบ่าสังกรานในวัดไก่นี่บ่าเกบานด่าหลักเขามาเลิกตีมวยเฮ้ยขนมเปย์โชว์ชนำแต่เกด่าหลักเขานี่บ่าเอายบมันกับบานตะมือจูบปะเตะจมวยน้อง